ហើយយ៉ាងទន្ទឹមនឹងមានបងប្អូនកំពុងសិក្សាសាលាទី1ភាសាខ្មែរហើយយ៉ាងទន្ទឹមនឹងមានបងប្អូនកំពុងសិក្សាសាលាទី4ក៏កំពុងសិក្សាការចម្លងក្បួនតន្ត្រីបៃតងក្នុងទីអភិហមសិកម្មតន្ត្រីបៃតងទីត្រៃបៃតងជាតិសំណងងាយហើយយ៉ាងត្រកានេះចាំសូមចាំបល់ ហើយចឹងបានហើយគាត់សូមមកលះប្រគល់ប្រគល់ទៅជាមួយគ្រូត្រកតវត្តដើម្បីដល់ពេលចូលរៀនមកអាទិ៍ហើយអញ្ចឹងគេលោកគ្រូជិះហើយលោកគ្រូបាទជិះមានមកក្រាហើយងាប់ឡើងអរគុណច្រើនស្មារតីទៅមិនបងធ្វើបានទៅស្មារតីសម្រាប់